បាទសួស្តីអតិថិជនរបស់ឃ្លាំងលក់រថយន្ត KKL 89 Autocar ទាំងអស់គ្នាបងប្អូនបាទថ្ងៃនេះយើងចង់មកបង្ហាញបងប្អូនអំពី Ford Ranger មួយម៉ាំងបាទលេខដៃប្រើកាពីតាស់បាទចង់ចែកជូនបងប្អូនទស្សនាបងប្អូនបាទស្តុកនេះគឺស្តុកមួយគ្រឿងចុងក្រោយហើយបាទតែចង់ឲ្យបងប្អូនមើលបងប្អូនបាទនេះគឺជា Ford Ranger មួយម៉ាំងលេខដៃ72ប្រើប្រាស់ម៉ាស៊ូតបាទឆ្នាំ2018បាទឆ្នាំផលិត2018បងប្អូនបាទសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍បាទចង់មើលរថយន្តបាទ Ford Pickup មកបាំងបាទបងប្អូនអាចមកទស្សនាមើលនៅឃ្លាំងលក់រថយន្ត KKL 89 Autocar បានបងប្អូនបាទទីតាំងគឺនៅខេត្តសៀមរាបបាទហើយបងប្អូនអាចទស្សនាមើលរថយន្តនេះមួយជុំសិនបានបងប្អូនបាទកង់អីគឺនៅថ្មីមែនតើបាទហើយធានាសុខភាពជូនបងប្អូនបាទរថយន្តអត់មានប្រវត្តិបុកប៉ះក្លាប់អីទេបាទបងប្អូនអាចទស្សនាមើលរថយន្តមួយជុំសិនបានបាទនេះគឺនៅតែមួយគ្រឿងនេះទេបងប្អូនបាទឥឡូវកុំអោយខាត់ពេកយូរបងប្អូននាំបងប្អូនទៅមើលផ្នែកខាងក្នុងនៃរថយន្តទាំងអស់គ្នាបាទបងប្អូនអាចទស្សនាមើលផ្នែកខាងក្នុងបានបាទខ្ចាច់ហ្នឹងសាច់ដៃសាច់ដាប់ឡូអីលេខដៃបងប្អូនលេខដៃ72បាទបងអាចទស្សនាមើលបានបាទឥឡូវកុំអោយខាត់ពេកយូរបងប្អូននាំបងប្អូនទៅមើលផ្នែកលុកម៉ាស៊ីនទាំងអស់គ្នាបាទបងប្អូនអាចទស្សនាមើលផ្នែកលុកម៉ាស៊ីនបានបាទធានាជូនបងប្អូនរថយន្តអត់មានប្រវត្តិបុកប៉ះក្លាប់អីទេបាទធានាជូនបងប្អូនអញ្ចឹងបាទបងប្អូនអាចទស្សនាមើលបានបាទនេះម៉ាស៊ីនអីធានាអត់ដែលដោះទេបងប្អូនបាទម៉ាស៊ីនអត់ដែលមានប្រវត្តិរុះរើទេណាបងប្អូនបាទហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍បាទចង់មើលរថយន្ត Ford Ranger មកបាំងលេខដៃ72ឆ្នាំផលិត2018នេះបងប្អូនបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទ3ខ្សែខាងលើបានបាទរីឯតម្លៃវិញគឺត្រឹមតែ14,800បាទបងប្អូនចង់បង់រំលោះក៏បានទិញលុយសុទ្ធក៏បានដែរបាទសូមអរគុណ